ukrata kam ontra chit ICC ching de ka chap khluon mai banchie ka kompul rosi chumnuon 2 roop នៅ ក្នុង សេចក្តី ថ្លែងការណ៍ មួយ កាលពី ថ្ងៃ អង្គារ តុលាការ ឧក្រិដ្ឋកម្ម អន្តរជាតិ ហៅ កាត់ ICC បាន ចេញ ដីកា ចាប់ ខ្លួន មេ បញ្ជាការ យោធា រុស្ស៊ី លោក សឺហ្គៃ អ៊ីវ៉ានូវិច កូបីឡា និង លោក វីកទ័រ នីកូលេវិច សូកូឡូវ ដោយ ចោទ ប្រកាន់ ពួក គេ ទាំង 2 រូប ពី បទ ប្រព្រឹត្ត ឧក្រិដ្ឋកម្ម សង្គ្រាម នៅ អ៊ុយក្រែន តុលាការ ICC មាន មូលដ្ឋាន នៅ ទី ក្រុង ឡាអេ បាន និយាយ ថា មាន មូលហេតុ សម ហេតុ ផល ក្នុង ការ ជឿ ថា ជន សង្ស័យ ទាំង 2 អ្នក ខាង លើ ទទួល ខុស ត្រូវ ចំពោះ ការ វាយ ប្រហារ ដោយ មីស៊ីល ដែល ធ្វើ ឡើង ដោយ កង កម្លាំង ក្រោម ការ បញ្ជា របស់ ពួក គេ ប្រឆាំង នឹង ហេដ្ឋារ រចនា សម្ព័ន្ធ អគ្គិសនី របស់ អ៊ុយក្រែន ចាប់ តាំង ពី ខែ តុលា ឆ្នាំ 2022 ដល់ ថ្ងៃ ទី 9 ខែ មីនា ឆ្នាំ 2023 សូបញ្ជាក់ថានេះជាដីកា ចាប់ ខ្លួន លើក ទី 2 ហើយ ចំពោះ មន្ត្រី រុស្ស៊ី ពាក់ព័ន្ធ នឹង សង្គ្រាម នៅ អ៊ុយក្រែន កាលពី ខែ មីនា ឆ្នាំ មុន តុលាការ ឧក្រិដ្ឋកម្ម អន្តរជាតិ ក៏ ធ្លាប់ បាន ចេញ ដីកា ចាប់ ខ្លួន ប្រធានាធិបតី រុស្ស៊ី លោក វ្លាឌីមៀរ ពូទីន និង ស្នងការ កូម៉ា លោក ស្រី ម៉ារី លវូវា បីលូវា ពី បទ ឧក្រិដ្ឋកម្ម សង្គ្រាម ពាក់ព័ន្ធ នឹង ការ ចាប់ ពង្រត់ កូម៉ា អ៊ុយក្រែន ផង ដែរ នេះ បើ តាម ការ ផ្សាយ របស់ AFP កាត់បន្ថយ ការ ទទួល ទាន សារ ធាតុ អំបិល ឲ្យ បាន តិច ជាង 5 ក្រាម នៅ ក្នុង 1 ថ្ងៃ ឬ 1 ស្លាបព្រា កាហ្វេ ចាប់ ផ្ដើម ពី ការ កាត់ បន្ថយ ការ ថែម ទឹក ត្រី ទឹក ស៊ីអ៊ីវ អំបិល ប៊ីចេង ម្សៅ ស៊ុប ទឹក ជ្រលក់ ទៅ ក្នុង អាហារ នៅ ពេល ចម្អិន ឬ បរិភោគ